សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃប្រហោះទី30ខែវិច្ឆិកាឆ្នាំ2017នេះខ្ញុំសុពេជ្ជនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដើមលោកឈឹមសុមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះលោកស្រីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកហេលីព្រមានថាការបង្ហោះកំជួយមីស៊ីលផ្លោងកាលពីពេលថ្មីៗបំផុតដោយប្រទេសកូរ៉េខាងជើងជំរុញពិភពលោកឲ្យជិតមានសង្គ្រាមគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាខ្មែរបានអនុម័តទទួលយកបេក្ខជន3នាក់សម្រាប់ជំនួសសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលបានសុំលាលែងចេញពីតំណែងលោកសូរិនភិតសវណ្ណអតីតរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសថៃនិងជាអតីតអគ្គលេខាធិការសមាគមអាស៊ានបានទទួលអនិច្ចកម្មដោយសារកាំងបេះដូងក្នុងអាយុ68ឆ្នាំនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីសិល្បៈខ្មែរសម័យទំនើបបាំងស្កូលនិងសម្ដែងនៅក្នុងសហរដ្ឋអាមេរិកប៉ូលីសក្នុងប្រទេសស៊ីមបាវេត្រឡប់មកបំពេញតួនាទីឡើងវិញក្រោយពីចលាចលនយោបាយបានបញ្ចប់ដោយសារភាពហត់នឿយសម្ដេចសង្ឃដាឡៃឡាម៉ាបានប្រកាសពីអ្នកនាំសារផ្ទាល់សម្រាប់ការធ្វើដំណើរទៅក្រៅប្រទេសបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ក្រោមប្រធានបទស្ថានភាពនយោបាយកម្ពុជាបច្ចុប្បន្ននិងផលវិបាកចំពោះការរកកសាងឯកភាពជាតិដែលមានលោកបណ្ឌិតឡៅម៉ុងហៃអ្នកវិភាគនយោបាយក្នុងប្រទេសកម្ពុជាជាវាគ្មិនលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ហើយនឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសមេតសូមអញ្ជើញលោកសមេតអរគុណកាលពីថ្ងៃពុធម្សិលមិញលោកស្រី Nikki Haley ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិបានមានប្រសាសន៍ថាការបង្ហោះកំជួយមីស៊ីលប្លង់អន្តរទ្វីបកាលពីពេលថ្មីៗបំផុតនេះដោយប្រទេសកូរ៉េខាងជើងនឹងជំរុញពិភពលោកឲ្យជិតមានសង្គ្រាមលោកស្រីបានមានប្រសាសន៍ប្រាប់សម័យប្រជុំគ្រីមានអាសន្នមួយនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិថាយើងមិនដែលស្វាស្វែងឲ្យមានសង្គ្រាមជាមួយនឹងប្រទេសកូរ៉េខាងជើងទេហើយរហូតមកដល់ថ្ងៃនេះយើងក៏មិនបានស្វាស្វែងឲ្យមានសង្គ្រាមជាមួយប្រទេសនេះដែរក៏ប៉ុន្តែលោកស្រីបានប្រមាណថាប្រសិនបើមានសង្គ្រាមគឺដោយសារតែការបន្តសកម្មភាពខូខើឈ្លានពានរបស់ប្រទេសកូរ៉េខាងជើងនេះដូចជាការបង្ហោះកំជួយមីស៊ីលនេះជាដើមលោកស្រីបានព្រមានថាប្រសិនបើមានសង្គ្រាមសូមកុំយល់ច្រឡំឲ្យសោះគឺរបបគ្រប់គ្រងកូរ៉េខាងជើងនឹងត្រូវបំផ្លាញចោលទាំងស្រុងលោកស្រីក៏បានអំពាវនាវដល់ពួករដ្ឋជាសមាជិកនៃអង្គការសហប្រជាជាតិទាំងអស់ឲ្យកាត់ចំណងតាក់ទងជាមួយនឹងរដ្ឋាភិបាលក្រុងព្យុងយ៉ាងលោកសៃបានមានប្រសាសន៍ថាប្រទេសទាំងអស់គួរតែកាត់ផ្តាច់ចំណងតាក់ទងខាងការទូតជាមួយនឹងប្រទេសកូរ៉េខាងជើងហើយកម្រិតកិច្ចសហប្រតិបត្តិការខាងយោធាវិទ្យាសាស្ត្របច្ចេកវិទ្យានិងខាងពាណិជ្ជកម្មជាមួយនឹងប្រទេសនេះដែរលោកសៃហេលីបានមានប្រសាសន៍ថាប្រធានាធិបតី Donald Trump បាននិយាយប្រាប់ប្រធានាធិបតីចិន Xi Jinping នៅក្នុងការនិយាយគ្នាតាមទូរស័ព្ទមួយកាលពីពេលមុននេះកាលពីថ្ងៃពុធថាដល់ពេលវេលាហើយដែលរដ្ឋាភិបាលក្រុងប៉េកាំងត្រូវតែកាត់ផ្តាច់ការដឹកជញ្ជូនប្រេងឥន្ធនៈទៅឲ្យប្រទេសកូរ៉េខាងជើងលោកសៃបានមានប្រសាសន៍ថាកាលពីឆ្នាំ2003ប្រទេសចិនបានបញ្ឈប់ការដឹកជញ្ជូនប្រេងទៅឲ្យប្រទេសកូរ៉េខាងជើងក៏ប៉ុន្តែក្នុងពេលខ្លីបន្ទាប់មកប្រទេសកូរ៉េខាងជើងក៏បានធ្វើការចរចានៅឯតុចរចាជាមួយនឹងសមាភិកាឯទៀតឯទៀតអនលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington គណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាខ្មែរបានអនុម័តបេក្ខជន3នាក់សម្រាប់ជំនួសសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលបានលាលែងចេញពីតំណែងដើម្បីជាការតបបានការរំលាយគណៈបក្សសង្គ្រោះជាតិលោកហេងសំរិនប្រធានរដ្ឋសភាជាតិនៃប្រទេសកម្ពុជាបានបញ្ជាក់នៅក្នុងលិខិតមួយនៅថ្ងៃប្រហ័ននេះថាបេក្ខជនទាំង3នាក់មានលោកនុតសុខុមមកពីគណៈបក្សហ្វ៊ុនស៊ិនប៉ិចលោកដឹមសុវណ្ណរមប្រធានផ្នែកកិច្ចការសាធារណៈនៃសាលាក្តីខ្មែរក្រហមនឹងជាអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានិងលោកហែលសារ៉ាត់មកពីគណៈបកសង្គ្រោះជាតិកម្ពុជាបេក្ខជនទាំង3រូបត្រូវឆ្លងកាត់ការអនុម័តយល់ព្រម
ដោយសភាជាតិសិនមុននឹងក្លាយជាសមាជិកពេញសិទ្ធិនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកដឹមសវណ្ណរមមិនបានបញ្ជាក់អ្វីនៅឡើយទេនៅពេលដែល VOA តាក់ទងដោយរងចាំការបោះឆ្នោតអនុម័តពីរដ្ឋសភាសិនអតីតអនុប្រធានមួយរូបនិងសមាជិកពីររូបដែលជាគឧតកណៈបកសង្គមជាតិបានសម្រេចរៀបលែងចេញពីតំណែងកាលពីសប្តាហ៍មុនដោយពួកគេមិនយល់ស្របនឹងការរំលាយគណៈបកសង្គមជាតិនិងយកអសនៈតំណាងរាស្ត្រនិងក្រុមប្រឹក្សាឃុំសង្កាត់ទៅបែងចែកឲ្យគណៈបកដទៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានសមាជិកចំនួន9រូបដែលកាត់ឡើងក្រុមការព្រមព្រៀងនយោបាយរួមមានគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គមជាតិក្រោយការបោះឆ្នោតជាតិកាលពីឆ្នាំ2013The Voice of America. VOA. សហប្រជាអញ្ញាជាតិនិងសហប្រជាអញ្ញាអន្តរជាតិនៃសាលាក្តីខ្មែរក្រហមមានទស្សនៈផ្ទុយគ្នាអំពីសំណុំរឿងលេខ003ពាក់ព័ន្ធនឹងករណីលោកញឹមមុតនេះបើយោងតាមសេចក្តីប្រកាសរបស់សាលាក្តីខ្មែរក្រហមអំពីសេចក្តីថ្លែងការណ៍ដាច់ដោយឡែកពីគ្នារបស់សហប្រជាអញ្ញាជាតិនិងអន្តរជាតិចេញផ្សាយថ្ងៃទី30ខែវិច្ឆិកានេះដែល VOA ទទួលបានសេចក្តីប្រកាសរបស់សាលាក្តីខ្មែរក្រហមបានបញ្ជាក់ថាសហប្រជាអញ្ញាជាតិនិងអន្តរជាតិបានដាក់ដីកាសន្និដ្ឋានស្ថាពររៀងរៀងខ្លួនអំពីសំណុំរឿង003ពាក់ព័ន្ធនឹងកិច្ចស៊ើបអង្កេតលើលោកមាសមុតកាលពីថ្ងៃទី14ខែវិច្ឆិកាដោយស្នើឲ្យសហជាក្រុមស៊ើបអង្កេតពិចារណាថាតើគួរបញ្ជូនជនត្រូវចោទទៅជំនុំជម្រះឬយ៉ាងណានោះសហប្រជាអញ្ញាជាតិនៅតែប្រកាន់ជំហររបស់ខ្លួនដដែលថាមានតែជនជាប់ចោទដែលសាលាក្តីខ្មែរក្រហមបានកាត់ទោសកន្លងមកតែប៉ុណ្ណោះដែលជាមានដឹកនាំជាន់ខ្ពស់និងជាអ្នកទទួលខុសត្រូវខ្ពស់បំផុតសម្រាប់ឧក្រិដ្ឋកម្មនានាដែលប្រព្រឹត្តឡើងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យដែលស្ថិតនៅក្នុងយុត្តាធិការបុគ្គលនៃសាលាក្តីខ្មែរក្រហមនេះបើយោងតាមសេចក្តីថ្លែងការណ៍របស់សហប្រជាអញ្ញាជាតិក៏ប៉ុន្តែសហប្រជាអញ្ញាអន្តរជាតិបានអះអាងថាលោកមាសមុតគឺជាបុគ្គលម្នាក់ដែលស្ថិតក្នុងចំណោមបុគ្គលនៃជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះឧក្រិដ្ឋកម្មដែលបានប្រព្រឹត្តទៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនិងស្ថិតក្រោមយុត្តាធិការបុគ្គលរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានេះបើយោងតាមសេចក្តីថ្លែងការណ៍របស់សហប្រិយអញ្ញាអន្តរជាតិនៅក្នុងសេចក្តីថ្លែងការណ៍នីមួយៗរបស់សហប្រិយអញ្ញាទាំងពីរសហប្រិយអញ្ញាជាតិបានបញ្ជាក់ថាការនាំខ្លួនលោកមាសមុតមកជំនុំជម្រះនឹងមិនបំរើជាប្រយោជន៍ដល់អង្គយុត្តិធម៌នោះទេប៉ះសិនបើលោកត្រូវបានចោទប្រកាន់នឹងមានការបែកបាក់ផ្នែកនយោបាយនៅក្នុងប្រទេសនឹងអាចកើតមានចលាចលសង្គមធ្ងន់ធ្ងរផ្ទុយមកវិញសហប្រិយអញ្ញាអន្តរជាតិបានអះអាងថាការកាត់ទោសលោកមាសមុតនឹងមិនប៉ះពាល់ដល់ការផ្សះផ្សាជាតិស្ថិរភាពសន្តិភាពឬសន្តិសុខជាតិនៅកម្ពុជាឡើយដោយកិច្ចខិតខំប្រឹងប្រែងដើម្បីដាក់ឲ្យមានដឹកនាំជាន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យទទួលខុសត្រូវចំពោះឧក្រិដ្ឋកម្មដ៏រង្គាលចំពោះសកម្មភាពរបស់ពួកគេនិងបង្កើនទំនុកចិត្តសាធារណជនឲ្យមានជំនឿយ៉ាងមុតមាំថាបុគ្គលដ៏មានឥទ្ធិពលមិនអាចគេចវេះជារៀងរហូតពីការទទួលខុសត្រូវចំពោះឧក្រិដ្ឋកម្មនានានិងយុត្តិធម៌នឹងត្រូវសម្រេចបានសាលាក្តីខ្មែរក្រហមបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសថាដូចគ្នានឹងជនត្រូវចោតនិងជនជាប់ចោតទាំងអស់នៅអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែរលោកមាសមុតនៅតែរក្សាការសន្មត់ថាគ្មានទោសដដែលដែលវានឹងត្រូវអស់តែនៅពេលណាដែលពីរដ្ឋភាពរបស់គាត់ត្រូវបានរកឃើញនៅពីសវនាការនិងត្រូវបានសម្គាល់តាមបណ្ដឹងសាទុកណាមួយប៉ុណ្ណោះជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីសិល្បៈខ្មែរសម័យទំនើបបាំងស្កូលនិងសម្ដែងនៅក្នុងសហរដ្ឋអាមេរិកប៉ូលីសក្នុងប្រទេស Zimbabwe ត្រឡប់មកបំពេញតួនាទីឡើងវិញក្រោយពីចលាចលនយោបាយបានបញ្ចប់ដោយសារភាពហត់នឿយសម្ដេចសង្ឃដាឡៃឡាម៉ាបានប្រកាសពីអ្នកនាំសារផ្ទាល់សម្រាប់ការធ្វើដំណើរទៅក្រៅប្រទេស
បន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ក្រោមប្រធានបទស្ថានភាពនយោបាយកម្ពុជាបច្ចុប្បន្ននិងផលវិបាកចំពោះការកសាងឯកភាពជាតិដែលមានលោកបណ្ឌិតឡៅម៉ុងហៃអ្នកវិភាគនយោបាយក្នុងប្រទេសកម្ពុជាជាវាគ្មិនដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012515194ហើយលោកអ្នកក៏អាចសរសេរជាសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ស្នាដៃសិល្បៈខ្មែរថ្មីមួយមានឈ្មោះថា Bangskol និងសម្ដែងនៅក្នុងទីក្រុង New York សហរដ្ឋអាមេរិកនៅពាក់កណ្ដាលខែធ្នូខាងមុខនេះបន្ទាប់ពីការសម្ដែងលើកដំបូងដោយជោគជ័យនៅក្នុងប្រទេសអូស្ត្រាលីកាលពីពេលថ្មីៗកន្លងទៅនេះអ្នកនាងហុងចិនដានៃ VOA រាយការណ៍លម្អិតអំពីរឿងនេះពីរដ្ឋធានី Washington ដូចតទៅស្នាដៃសិល្បៈដែលមានឈ្មោះថា Bangskol នឹងត្រូវសម្ដែងនៅថ្ងៃទី15និងថ្ងៃទី16ខែធ្នូខាងមុខនេះនៅឯសាលមហោស្រព Howard Gilman Opera House នៃមជ្ឈមណ្ឌល Brooklyn Academy of Music ដែលអាចទទួលទស្សនិកជនដល់ទៅជាង 2,000 នាក់ Bangskol គឺជាការច្របាច់បញ្ចូលគ្នានូវការសម្ដែងសិល្បៈបុរាណនិងសម័យដែលមានការប្រគំតន្ត្រីការច្រៀងនិងការសម្ដែងកាយវិការផងដែរនេះគឺជាស្នាដៃសិល្បៈមហោរីទ្រង់ទ្រាយធំដំបូងបង្អស់ដែលត្រូវបានរៀបចំឡើងដើម្បីរំលឹកដល់វិញ្ញាណក្ខន្ធអ្នកស្លាប់ប្រមាណ 1,700,000 នាក់នៅក្នុងរបបខ្មែរក្រហមចាប់ពីឆ្នាំ1975ដល់ឆ្នាំ1979នេះបើយោងតាមអង្គការសិល្បៈខ្មែរអមតៈដែលបដិបដាមរៀបចំការសម្ដែងនេះឡើងអង្គការសិល្បៈខ្មែរអមតៈគឺជាអង្គការមិនស្វែងរកប្រាក់កម្រៃមួយដែលមានគោលបំណងជួយគាំទ្រដល់ស្នាដៃសិល្បៈបុរាណខ្មែរគ្រប់ទម្រង់ទាំងអស់Bangskol គឺជាពិធីបែបសាសនាព្រះពុទ្ធភាគច្រើនធ្វើនៅក្នុងពិធីបុណ្យសពដែលប្រជាជនខ្មែរជឿថានឹងជួយដល់ព្រលឹងរបស់អ្នកស្លាប់ឲ្យទៅកាន់សុគតិភព Bangskol ត្រូវបានសម្ដែងលើឆាកអន្តរជាតិជាលើកដំបូងបង្អស់នៅក្នុងទីក្រុង Melbourne ប្រទេសអូស្ត្រាលីកាលពីខែតុលាកន្លងទៅនេះដោយទទួលបានការកោតសរសើរយ៉ាងខ្លាំងបន្ទាប់ពីសម្ដែងនៅទីក្រុង New York នៅពាក់កណ្ដាលខែក្រោយនេះរួចហើយBangskol នឹងត្រូវទៅសម្ដែងនៅទីក្រុង Boston រដ្ឋ Massachusetts នៅថ្ងៃទី19និងថ្ងៃទី20ខែធ្នូនៅទីក្រុង Paris ប្រទេសបារាំងនៅខែឧសភាឆ្នាំ2018និងត្រឡប់ទៅសម្ដែងនៅប្រទេសកម្ពុជានៅឆ្នាំ2019ដែលជាខួបទី40ឆ្នាំនៃការដួលរលំរបបខ្មែរក្រហមនេះបើយោងតាមគេហទំព័រ Bangskol ស្នាដៃសិល្បៈនេះក៏ជាការសហការគ្នាលើកដំបូងបង្អស់រវាងសិល្បករខ្មែរដ៏ឆ្នើមពីររូបដែលបានរស់រានមានជីវិតពីរបបខ្មែរក្រហមគឺលោកហឹមសុភីដែលជាអ្នកនិពន្ធទំនុកភ្លេងនិងលោកប៉ាន់រិទ្ធីដែលជាផលិតករខ្សែភាពយន្តលំដាប់អន្តរជាតិដ៏ល្បីល្បាញមួយរូបលោកហឹមសុភីដែលមានស្រុកកំណើតនៅខេត្តព្រៃវែងបានទទួលអាហារូបករណ៍ទៅសិក្សាផ្នែកតូរ្យតន្ត្រីនៅសាកលវិទ្យាល័យ Moscow Conservatory of Music នៃប្រទេសរុស្ស៊ីកាលពីឆ្នាំ1985នឹងទទួលបានសញ្ញាបត្រថ្នាក់បណ្ឌិតផ្នែកតន្ត្រីអឺរ៉ុបលោកបានត្រឡប់មកប្រទេសកម្ពុជាវិញក្នុងឆ្នាំ1998និងបានបង្កើតសាលាតន្ត្រីមួយដែលមានឈ្មោះថាហឹមសុភីកាលពីឆ្នាំ2013នេះបើយោងតាមគេហទំព័រ Bangskol ស្នាដៃសិល្បៈរបស់លោកពីមុនមករួមមានការសម្ដែងសិល្បៈតន្ត្រីដែលមានឈ្មោះថាទីដំរីយំឬជាភាសាអង់គ្លេសថា Where Elephants Weep ដែលត្រូវបានពំនាំមកសម្ដែងជាលើកដំបូងនៅក្នុងទីក្រុង Lowell រដ្ឋ Massachusetts សហរដ្ឋអាមេរិកកាលពីខែមេសាឆ្នាំ2007ស្នាដៃសិល្បៈនេះមានការសម្ដែងរួមគ្នានៅតន្ត្រីខ្មែរបុរាណនិងវង់ភ្លេងអឺរ៉ុបដែលមានទាំងការប្រគំតន្ត្រីរ៉ក់និងការ Rap ផងដែរនៅក្នុងស្នាដៃសិល្បៈ Bangskol នេះលោកហឹមសុភីបាននិពន្ធបទភ្លេងដោយបញ្ចូលគ្នានូវឧបករណ៍ភ្លេងបុរាណខ្មែរនិងមានអ្នកចម្រៀងទូលអមដោយវង់ភ្លេងអឺរ៉ុបនឹងការច្រៀងបន្តពីក្រុមសិល្បៈតៃវ៉ាន់ផងដែរលោកហឹមសុភីបានថ្លែងថាថ្មីត្បិតតែការសម្ដែងនេះផ្ដោតទៅលើភាពសាហាវយង់ឃ្នងក្នុងរបបខ្មែរក្រហមក៏ពិតមែនប៉ុន្តែវាមិនធ្វើឲ្យទស្សនិកជនសោកសៅនោះទេលោកហឹមសុភីបានថ្លែងប្រាប់ VOA កាលពីខែកក្កដាថាវាមិនត្រឹមតែដើម្បីឧទ្ទិសដល់អ្នកស្លាប់តែប៉ុណ្ណោះទេប៉ុន្តែថែមទាំងលើកទឹកចិត្តដល់អ្នកនៅរស់រានមានជីវិតឲ្យបន្តមានក្តីសង្ឃឹមផងដែរលោកប៉ាន់រិទ្ធីមានស្រុកកំណើតនៅរាជធានីភ្នំពេញនិងបានរត់ភៀសខ្លួនទៅរស់នៅទីក្រុងប៉ារីសប្រទេសបារាំងក្រោយពីរបបខ្មែរក្រហមបានបញ្ចប់នៅឆ្នាំ1979លោកបានត្រឡប់មកប្រទេសកម្ពុជាវិញនៅឆ្នាំ1990ហើយធ្វើដំណើរចេញចូលទីក្រុងប៉ារីសនិងរាជធានីភ្នំពេញជាញឹកញាប់នេះបើយោងតាមគេហទំព័រ Bangskol
ខ្សែភាពយន្តរបស់លោកដែលមានចំណងជើងថា The Missing Picture គឺជាភាពយន្តខ្មែរលើកដំបូងបង្អស់ដែលបានប្រកួតប្រជែងយកពានរង្វាន់អូស្ការនៅឆ្នាំ 2013 ផលិតករខ្សែភាពយន្តដែលទទួលបានការកោតសរសើរពីអន្តរជាតិរូបនេះក៏បានចូលរួមផលិតខ្សែភាពយន្តដំបូងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំដែលដឹកនាំដោយតារាហូលីវូដអ្នកស្រី Angelina Jolie ដែលបានចាប់ផ្ដើមចាក់បញ្ចាំងលើគេហទំព័រ Netflix កាលពីពាក់កណ្ដាលខែកញ្ញាកន្លងទៅនេះផងដែរ ខ្សែភាពយន្តទាំងពីរនេះសុទ្ធតែឆ្លុះបញ្ចាំងពីការកាប់សម្លាប់និងទុកវេទនាដែលប្រជាពលរដ្ឋខ្មែរបានជួបប្រទះក្នុងសម័យខ្មែរក្រហមនៅក្នុងស្នាដៃសិល្បៈបាំងស្កូលលោកបានរិទ្ធីបានដឹកនាំការសម្ដែងដែលប្រើប្រាស់វីដេអូចាស់ៗជាមួយនឹងរូបភាពបែបស្រមើស្រមៃដែលបង្ហាញពីវប្បធម៌និងប្រវត្តិសាស្ត្រកម្ពុជាលោកបានថ្លែងប្រាប់ VOA កាលពីខែកក្កដាថាការសម្ដែងសិល្បៈនេះមិនបានបញ្ចប់ទៅជាមួយនឹងភាពសោកសៅនោះទេលោក
សាដល់សុតិដ្ឋិនិយមទៅកាន់មនុស្សចំនួនក្រោយឲ្យពួកគេឈប់កើតទុក្ខប៉ុន្តែឲ្យជឿជាក់ថានឹងតែងតែមានផ្លូវថ្មីសម្រាប់ពួកគេរីកាពីរដ្ឋធានី Washington ខ្ញុំហុងចិនដាលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះគឺជាកម្មវិធី Hello VOA ហើយក្នុងរាត្រីនេះយើងនឹងពិភាក្សាអំពីប្រធានបទស្ថានភាពនយោបាយកម្ពុជាបច្ចុប្បន្ននិងផលវិបាកចំពោះការកសាងឯកភាពជាតិដែលមានលោកបណ្ឌិតឡៅម៉ុងហៃអ្នកវិភាគនយោបាយក្នុងប្រទេសកម្ពុជាជាវាគ្មិនហើយក្រោយពីកម្មវិធី Hello VOA នេះលោកឈឹមសមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ឥឡូវនេះអ្នកខ្ញុំសូមជូនកម្មវិធីនេះទៅលោកសុកខេមរាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះលោកខេមរាសូមអញ្ជើញចា៎បាទសូមអរគុណបច្ចិន្តាបាទប្រិយមិត្តអស់លោកអ្នកស្ដាប់គឺថានៅវេលានេះមានកម្មវិធីមួយដែលយើងនឹងពិភាក្សាអំពីស្ថានភាពនយោបាយកម្ពុជាបច្ចុប្បន្នហើយនឹងផលវិបាកចំពោះការកសាងឯកភាពជាតិដោយសារថាមានបញ្ហាវឹកវរផ្នែកនយោបាយនៅក្នុងប្រទេសកម្ពុជាហើយអញ្ចឹង VOA បានអញ្ជើញវាគ្មិនមួយរូបគឺលោកបណ្ឌិតឡៅម៉ុងហៃដើម្បីនឹងជម្រាបជូនដល់អស់លោកអ្នកស្ដាប់ហើយនឹងអស់លោកអ្នកដែលកំពុងទស្សនាកម្មវិធីផ្សាយបន្តផ្ទាល់របស់ Facebook VOA ពីរដ្ឋធានី Washington ដោយផ្ទាល់ផងដែរបាទឥឡូវដោយសារមិនចង់ខាត់ពេលខ្លីអញ្ចឹងសូមឆ្លៀតឱកាសនេះជម្រាបសួរវាគ្មិនបន្តិចសូមជម្រាបសួរលោកបណ្ឌិតឡៅម៉ុងហៃបាទជម្រាបសួរលោកបាទបាទសូមអរគុណច្រើនដែលលោកបានដូចថាមានពេលវេលាមកចែកចាយអំពីបទពិសោធន៍ហើយនឹងការឃ្លាំមើលតាមដាននឹងស្ថានភាពនយោបាយចុងក្រោយហើយនឹងបញ្ហាដតីផ្សេងៗទៀតជូនអស់លោកអ្នកស្ដាប់ហើយនឹងអស់លោកអ្នកដែលកំពុងទស្សនាអញ្ចឹងមុននឹងទទួលសំណួរពីអស់លោកអ្នកស្ដាប់តាមរយៈ Facebook ដែលកំពុងផ្សាយបន្តផ្ទាល់ក្តីតាមរយៈទូរស័ព្ទក្តីខ្ញុំសូមអញ្ជើញលោកបណ្ឌិតឡៅម៉ុងហៃបានសង្ខេបត្រួសត្រាសអំពីការយល់ឃើញរបស់លោកតាក់ទងនឹងស្ថានភាពបច្ចុប្បន្នស្ថានភាពនយោបាយបច្ចុប្បន្នដែលមានភាពវឹកវរនឹងហើយនឹងបញ្ហាដែលតាក់ទងទៅនឹងការកសាងដូចថាឯកភាពជាតិនៅក្នុងប្រទេសកម្ពុជានេះបានចឹងសូមជួយលោកបណ្ឌិតបាទបាទប្រហែលខែហើយជាពិសេសក្នុងខែនេះបាទគឺប្រទេសកម្ពុជាយើងមានព្រឹត្តិការណ៍នយោបាយសំខាន់ណែបើប្រៀបធៀបនៅក្នុងប្រវត្តិសាស្ត្ររបស់យើងបាទគឺបានឈានដល់រំលាយណែគណៈបកមួយបាទដែលមានការគ្រប់គ្រងពីប្រជាពលរដ្ឋបាទយ៉ាងច្រើនសឹងតែមួយជំហៀងប្រទេសបាទបើនិយាយពីចំនួនអ្នកបោះឆ្នោតបាទហើយដែលមានតំណាងរាស្ត្របាទដែលប្រជាប្រដ្ឋបោះឆ្នោតឲ្យ55រូបនៅក្នុងរដ្ឋសភាក្នុងអាណត្តិនេះបាទហើយមួយព្រឹបគឺតំណាងរាស្ត្រនោះក៏គេត្រូវប្រជុំបាទគណៈបកត្រូវរលាយគណៈតំណាងរាស្ត្រក៏ត្រូវប្រជុំហើយនោះក្រមបក្សាសមាជិកក្រមបក្សាឃុំសង្កាត់ក៏ត្រូវគេបាច់បញ្ឈប់បាទណាទៅដែរបាទដូច្នេះវាប៉ះពាល់ដល់បុគ្គលយ៉ាងច្រើនដែររាប់ពាន់អ្នកដែលជាសកម្មជនដែលសមាជិកបាទដែលទូរងការប៉ះពាល់បាទដោយវិធានការថ្មីថ្មីនេះបាទអានឹងយើងមិនគិតនិយាយទៅដល់តែវិធានការដែលកំចាត់
เมนหนุ่มระบบกันหน้าปะหนุ่มพองบ่าใช่หายนั่งคือจับคุมค้างบ่ามีกันหน้าปะมวยแต่ไทม์เทียร์คือไอ้ดำกับกำศข้าบ่าใช่ดูใช่คือแต่เปียป้าปัวตลอดเนาะเนี่ยได้ความโตรได้เมียนจะจำนวนจะรอบเบียนเกิดตรงใบเลียนเนี่ยตัวใดนั่งบ่า ใช่คือเหมือนอะไรก็มันสบายจัดก็ยังอยู่ทำมันสบายจัดนะหายไปหายชีนะมันจะโยสอบให้ประชังก็ดาวสกิบกัดผ่องได้บาดเจ็บดูใช่บอลเย่เต๋อคือยืนสกไทยนี่ขนมทัดนกนงเพียบจะบุกจะบอลมา หายคือบ่นเยียปีประปวนอยู่บ่ายกรุงประเทศตัวเองเต๋อคืนทายยงจะง่ายปีได้ประปวนบาดได้เมียนกาบุมหมอกนี้ให้ใจงูเราทำนี่คือประปวนเกี่ยวกับเชียร์ตบไตสไรผู้ปะบาดได้เมียนกากรุบได้เส้นนุ่งนึงก็ได้นิตรอดบาดเจ็บ ให้มันดังเชียยืงแต่ระบบนี่มันดังเชียวิบวัตอย่างไม่เต้คือบอสันเชียยังจะช่างไอปีได้รอดทำรุ่งได้กำหนดรับประปวนนุ่งต่อให้บ่าหายคือเมียนและคณะเตอร์เชียประปวนได้ปลายกาเตอร์บ่านี่คือแต่ทีมวยประปวนปลายกาของพ้อง หายนั่งได้เนาะได้เพียบจะบอกว่าสับไงนี่หายนั่งก็ไปจุกกาคังสบ้าบ่าปีเนี่ยกองโตขณะป่านุพองบ่าพร้อมเตียงปัญหาเตี้ยเตี้ยก็ยังเคยท้าบึงท้าก่อสร้างเมียนไอกระเพียบเชียดนะสามกิเชียดนั่นก็ยังท้าดูเชียเนี่ยประเทศในสุขุมระบอบยังเตยจะประชาตัวเองเตยบ่าเจ้า คือมันแรงเมียนอะไรกาอะไรรูปรวมคนนี้หรือก็สาบสากนี้หรือก็ได้ไอกระเพียบได้เชียดต่อหายบ่าบ่าลูกบันทึกสมออกกุญแจจับปูกาสังเขปรบหลอกตรุษๆช่วงจังเตียงรำไพรมัดให้นางโลกบันทึกชีวิตขมันอ่านตัวโดยท่าสันดับอัมพีโลกภายสิบพันเนี่ยนอมปีรบหลอก รัฐบาลมีรูปบานทลายปรับวิวเอประมาณเนตีมนิธากาบะใบจีนนักการล้างโดยสาการยุ่งยงการอัดอัลในขนมปุ๋ยการบุญเจียจีโฮไฮฮอดเหมือนแมนจีกาได้เติบแต่การหนึ่งในเปรดเมียนการุ่มเดียกันอ่ะปะจำตัวโนเตจังสมสดับประสาทรบหลกภายสิบพันเล็กๆไอ้สกรรมที่ปฏิบัติตามที่มาเชิญเชิญท่าที่มันได้เอาจำไรเสร็จเลยทัดบังไอ้ปฏิบัติไต ที่มันได้เอาจำไรแต่เลยรีดรัฐบาลอาจารย์จันทร์ประจักษ์นอกที่มันได้เอาจำไรแต่เลยสักทีเป็นแม่งมีสักทีให้เป็นได้เอาจำไรกู้เชิงพักดีสักทีเอาจำไรเตยที่สักทีอาจองถอนยุ้นอาจองขอบบอกเต้ได้จะนำปฏิสุนมันได้มันยิ่งท่ามาปะที่นุ่งเจออาจองต่อหน้าเต้อันนั้นก็ยิ่งพิจารณาปะไปเชียดไปตามไปจากเชียดไปตามปุ่มปุ๊บชีพประวัติเอาชุดลูกนี้ตามไปคุ้มคุ้มหลังโหสำหรับสังเกต เพราะฉะนั้นการผมปัจจัยในการปะไม้เชียดคือแต่ละการกัมพูลอันนุ่งให้แต่ปลาลายวิ่งในไอ้เชียดปลาลายวิ่งในซ้อมเชียดปลาลายวิ่งในอัตราเชียดปลาลายวิ่งในอัตราเชียดประจำเชียดประชาปีอัตราปุ่นในการลุกชิดในเชียดจีบบ่านี่เชียดภาษาบอลโลกภายสิบพันเนี่ยนอมปีรัฐบาลมารูปโลกบ้านบรรทายมทาดอยกาปีรัฐบาลประเทศกัมพูชีรบหลกทา การสำเร็จตลาการกัมพูนังกาดตอนกำเลมันตรีคณะปะจุมตัวนี้คือเจริญตรมตรือตามฉบับหอยนังปอลสไลเพียบเติดดอลสมาชิกได้เชิงปีคณะปะจุมตัวหรือก็สมาชิกคณะปะจุมตัวอาจนังทเวนโยบายต่อตะมุกเตียบานจังสมสำหรับภาษาบอลลูกบันทายเตียบบ่าเป็นการให้เรียนประเทศนะแต่สำนักการพิจิตรไต่จะไต่ดอกดองเช้าในกิจกรรมที่ เราจะทราบตลาดการก่อนอัตราตามเอาให้เอาชัดอันนี้มีที่ที่เราควรแต่ในแต่ที่นี่ในสำหรับหมวดอยู่ไปหนึ่งปัญหาการไอ้ที่จะไปยังไงให้การปฏิกรรมแต่ออกนู้นจำชื่อท่าเกิดการจิตวิทยาคู่ระบบที่จะไปชี้แต่ให้จะจำลองคอยตอบประปักษ์จำถือเป็นคือ
យើងគ្រាន់តែដាក់អនចាំដល់នេះ118នាក់ដែលយល់ឃើញថាបានប្រព្រឹត្តខុសច្បាប់ដែលជាក់ស្ដែងនឹងអត់នៅក្នុងដែលបន្ទុកនៃទីចាប់ថាមកជាតិតែក្បត់នឹងអសិជ្ជាបំភិមរបស់ខ្លួនហើយ118នាក់ហ្នឹងដែលបានមិនអនុញ្ញាតឲ្យធ្វើសកម្មភាពច្បាប់ប៉ុន្តែក្រៅពី118នាក់ទីនៅមានសិទ្ធិជនជាតិបាយបាទប្រិមិត្តជាប្រសាសន៍របស់លោកផៃស៊ីផានបាទដែលជាអ្នកណែនាំពាក្យរបស់រដ្ឋាភិបាលមួយរូបបាទលោកបណ្ឌិតឡាំហៃមុននឹងទទួលសំណួរពីអស់លោកអ្នកស្ដាប់តាមទូរស័ព្ទក្តីតាម Facebook ផ្ទាល់ក្តីសូមឲ្យអញ្ជើញលោកដើម្បីនឹងដូចថាឆ្លើយតបទៅនឹងប្រសាសន៍របស់លោកផៃស៊ីផានអ្នកណែនាំពាក្យរដ្ឋាភិបាលតាលោកយល់ស្របគំនិតនោះឬក៏មានអ្វីដែលជាអាចជាការបញ្ចេញយោបល់ពីទស្សនៈរបស់លោកផ្ទាល់បាទបាទខ្ញុំយល់ច្បាស់អំពីដែលនីតិរដ្ឋដែលអេដាមផៃសផានលោកមានប្រសាសន៍បាទក៏ប៉ុន្តែការអនុវត្តនីតិរដ្ឋជាក់ស្ដែងនេះបង្ហាញថានីតិរដ្ឋមិនមែនជានីតិរដ្ឋនៅប្រទេសកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកគ្រប់សិទ្ធិមនុស្សទេគឺជានីតិរដ្ឋដែលគេអនុវត្តណានៅប្រទេសវៀតណាមដូចសប្តាហ៍នេះនិងប្រទេសសូវៀតពីដើមបាទខុសគ្នាណាបាទនីតិរដ្ឋនៅប្រទេសកុម្មុយនីសនីតិរដ្ឋនៅប្រទេសកុម្មុយនីសគេប្រើប្រាស់បាទនីតិរដ្ឋហ្នឹងច្បាប់និងតុលាការដើម្បីណាកំទេចខ្មាំងរបស់បករបស់ណាបណ្ដាអធនពីដើមនៅប្រទេសនោះបាទចេះបាទហើយគឺធ្វើច្បាប់ហ្នឹងគឺដើម្បីជាឧបករណ៍អំណាចដើម្បីកំទេចគណៈបកដែលឥឡូវនេះដូចនៅស្រុកខ្មែរគឺគណៈបកប្រឆាំងនិងបក្រាបអ្នកដែលតែទៀនណាហើយគេចាត់ទុកជាដែលខ្មាំងរបស់ដែលបករបស់ណាវណ្ណៈអធុនអានឹងនៅក្នុងប្រទេសកុម្មុយនីសពីដើមបាទចាបាទហើយគឺនីតិរដ្ឋនោះយ៉ាងម៉េចគឺអណែចៅក្រមបាទព្រះញ្ញាជាសមាជិកគណៈបកកាន់អំណាចគឺគណៈបកកុម្មុយនីសពីមុនបាទឥឡូវនេះគណៈបកកាន់អំណាចបាទហើយគឺជាសមាជិកគណៈបកត្រូវតែធ្វើតាមគោលនយោបាយរបស់បកបាទចេះបាទហើយគេមានតន្តកម្មមកធ្វើបើសិនជាមិនធ្វើតាមគេទេបាទចេះម្យ៉ាងទៀតគឺដែលច្បាប់នៅប្រទេសដែលថាដែលមាននីតិរដ្ឋកុម្មុយនីសហ្នឹងបាទហ្នឹងគឺដែលច្បាប់បាទអត់ក៏ដែលទៅការពារសិទ្ធិមនុស្សបាទដូចនៅក្នុងប្រទេសសេរីទេបាទក្នុងប្រទេសកម្ពុជាតាមរដ្ឋធម្មនុញ្ញគឺយើងមាននីតិរដ្ឋនៅប្រទេសសេរីបាទគឺយ៉ាងម៉េចគឺច្បាប់នោះគោរពសិទ្ធិមនុស្សការពារសិទ្ធិមនុស្សបាទដូចចែងក្នុងរដ្ឋធម្មនុញ្ញហើយតុលាការក៏មានភារកិច្ចការពារសិទ្ធិមនុស្សដែរបាទហើយក៏តុលាការត្រូវឯករាជ្យទៀតបាទចេះដូច្នេះគឺនីតិរដ្ឋរបស់អេដាមផៃសផានជានីតិរដ្ឋនៃកុម្មុយនីសបាទចេះបាទបាទអានឹងគឺខ្ញុំច្បាស់រឿងដែលស្ថាប័នទាំងឡាយដែលលោកចោតប្រកាន់ថាគេមើងងាយមើលថោកបាទស្ថាប័នប្រជាធិបតេយ្យដូចជារដ្ឋសភាជាអាចហ្នឹងបាទតាមពិតយើងមានហ្នឹងគឺមានដែរដូចជាលបឡែទេមានជាតម្រងតែប៉ុន្តែខ្លឹមសារគឺអត់មានដំណើរការដូចជាដែររដ្ឋសភានៅដែរប្រទេសកម្ពុជាប្រជាធិបតេយ្យរបបសភាដូចយើងទេដូចជានៅក្នុងត្រង់ណាត្រង់ចំណុចណាដែរដែលថាមិនកាន់ប្រជាធិបតេយ្យទី1អាចរិតរបស់មេដឹកនាំបាទយ៉ាងម៉េចបាទគឺអាចខុសអាចមិនត្រូវហើយមិនស៊ីសង្វាក់ទៅនឹងអាចលទ្ធិប្រជាធិបតេយ្យបាទយ៉ាងម៉េចគឺគេដែលហើយខ្ញុំមានឧទាហរណ៍ជាក់ស្ដែងដូចនៅប្រទេសឥណ្ឌានៅប្រទេសណាទៀតទាំងអស់បាទគឺគេចាត់ទុកថាដែលរដ្ឋសភាឬសភាទាំងមូលនឹងជាវេទិកាប្រមូលផ្ដុំគំនិតរបស់ប្រជាទៀតបាទដើម្បីយកទៅដែលដោះស្រាយបញ្ហាជាតិឬក៏រកផលប្រយោជន៍ឲ្យប្រទេសជាតិឲ្យប្រជាពលរដ្ឋបាទ
hay kế ឲ្យ ដែល បកកលក្ខណៈឲ្យសមាជិកសភាឬតំណាងរាស្ត្រទាំងអស់ហ្នឹងបាទឲ្យបញ្ចេញគម្រិតជាអីមកហើយយកគម្រិតនេះយកមកដោះស្រាយទាំងអស់គ្នាជជែកវែកញែកទៅគម្រិតដែលល្អជាងគេសម្រាប់ដែលយកទៅដែលប្រប្រាស់ដើម្បីរកផលប្រយោជន៍ឲ្យប្រជាជាតិណាកសាងប្រទេសជាតិឬក៏ដោះស្រាយដែលចំនួនផ្សេងផ្សេងបញ្ហាផ្សេងផ្សេងហ្នឹងបាទក៏គេអនុម័តយកទៅហើយគេប្រកាន់ថាណែសមាជិកទាំងអស់អត់មានជាសត្រូវនឹងគ្នាទេចង់ជាបកកាន់អំណាចក៏ដោយបកណែប្រឆាំងក៏ដោយបាទនេះគឺអានឹងដល់មានចរិតអញ្ចឹងយើងអត់មានចរិតអញ្ចឹងហើយការអនុវត្តជាក់ស្ដែងណែដំណើរការរដ្ឋសភានោះក៏អត់ទៅតាមដែរវ័យវ័យដែលមានចែងក្នុងរដ្ឋធម្មនុញ្ញខ្ញុំយកឧទាហរណ៍ដូចជាថាសភាត្រូវទុកមួយថ្ងៃក្នុងមួយសប្តាហ៍ដើម្បីសម្រួលចម្លើយដែលមានប្រមាណដងតាំងពី25ឆ្នាំមកហើយនោះមកបាទដូចជាមកដល់ក្រុមម្រាមដៃ10របស់បុគ្គលម្នាក់ម្នាក់ផងទេតាមមើលទៅចេះបាទតិចណាស់ដូចចេះយើងបាត់អាវេសិកាដែលយើងជួបប្រសពគ្នាបាទហើយជជែកពិភាក្សាជាមួយគ្នាហើយគឺអាចមានការយោគយល់ជាមួយគ្នាបាទអញ្ចឹងដើម្បីប្រហែលបច្ច័យឲ្យប្រជាពលរដ្ឋយើងតគ្នានិងប្រជាជាតិទាំងមូលបាទអញ្ចឹងលោកបណ្ឌិតសូមឆ្លេះលោកបណ្ឌិតប៉ាណេសិនបាទអស់លោកអ្នកកំពុងស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington បាទអរលោកអ្នកស្ដាប់នេះជាកម្មវិធី Hello VA មានការពិភាក្សាអំពីស្ថានភាពនយោបាយកម្ពុជាបច្ចុប្បន្នហើយនិងផលវិបាកចំពោះការកសាងឯកភាពជាតិបាទហើយលោកបណ្ឌិតឡៅមង្ហៃជាអ្នកវិភាគនយោបាយនៅក្នុងប្រទេសកម្ពុជាជាវាគ្មិននៅរាត្រីនេះសូមអញ្ជើញដូចថាបញ្ជូនសំណួរតាមរយៈ Facebook ដែលកំពុងផ្សាយបន្តផ្ទាល់ក្តីហើយនិងសូមផ្ញើសំណួរតាមទូរស័ព្ទលេខ012 51 51 94ក្តីបាទអញ្ចឹងមុននឹងជូនវេទិកានេះទៅដល់លោកបណ្ឌិតសូមអនុញ្ញាតទទួលសំណួរមួយពីលោកហៃវណ្ណាដែលកំពុងស្ថិតនៅក្នុងប្រទេសជប៉ុនបាទសូមជម្រាបសួរលោកវណ្ណាសូមអញ្ជើញសំណួររបស់លោកបាទបាទសូមជម្រាបសួរលោកខេមរានិងជម្រាបសួរលោកតាបណ្ឌិតឡៅមុងហៃបាទខ្ញុំឈ្មោះហៃវណ្ណាដែរបាទហើយជម្រាបសួរបាទបាទជម្រាបសួរខ្ញុំពិតជាមានការសោកស្ដាយយ៉ាងខ្លាំងដែលលទ្ធិប្រជាធិបតេយ្យក្មេងខ្ចីរបស់ប្រទេសកម្ពុជាយើងមានអាយុច្រើនទេប៉ុន្តែវានៅតែក្មេងខ្ចីវាបានផុតលុតទៅវិញនៅឆ្នាំហ្នឹងបាទអញ្ចឹងគឺខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងហើយអ្វីដែលខ្ញុំបានសិក្សាស្រាវជ្រាវមកហ្នឹងគឺថានៅរាល់បណ្ដាប្រទេសនៅលើពិភពលោកហ្នឹងដើម្បីទទួលបានលទ្ធិប្រជាធិបតេយ្យពិតប្រាកដសិទ្ធិសេរីភាពពិតប្រាកដវាមិនមែនធ្លាក់មកពីលើមេឃឬក៏អន្តរជាតិគេអាចនឹងជួយយើងបាន 100% នោះទេវាទាមទារឲ្យមានការចូលរួមចំណែកពីប្រជាពលរដ្ឋខ្លួនឯងដើម្បីទាមទារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពពិតប្រាកដអញ្ចឹងនេះគឺជាការយល់ឃើញរបស់ខ្ញុំហើយខ្ញុំចង់សួរទៅលោកបណ្ឌិតឡៅមុងហៃថាតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យមានការផុតរលត់ទៅនៅមនោគមវិជ្ជាដែលខ្លាចដោយការសម័យអពតអញ្ចឹង3ឆ្នាំ8ខែ20ថ្ងៃក្មេងយួរកំភ្លើងមិនផុតពីដីផងគាត់អាចទៅជាឲ្យសម្រាប់មនុស្សអស់រាប់លានអ្នកនៅក្នុងប្រទេសកម្ពុជាក្នុងរបបហ្នឹងហើយដោយសារមូលហេតុអីដោយសារបងប្អូនប្រជាពលរដ្ឋខ្មែរយើងហ្នឹងមិនក្រោកឈរប្រឆាំងតវ៉ាជាមួយនឹងអាក្មេងលើកំភ្លើងមិនផុតពីដីហ្នឹងអញ្ចឹងធ្វើឲ្យគេកាប់សម្រាប់យើងអស់ជាងប្រមាណលានអ្នកអញ្ចឹងទៅអញ្ចឹងនៅក្នុងទស្សវត្សរ៍ទី21នេះបាទសម័យអ៊ីនធឺណិតសម័យ Facebook គឺយើងទទួលបានព័ត៌មានគ្រប់ជ្រុងជ្រោយយើងដឹងព័ត៌មានអ្វីអ្វីទាំងអស់ហេតុអីយើងមិនព្រមក្រោកឈរទាំងអស់គ្នាខ្ញុំសោកស្ដាយលោកមនិតកែមលៃណាបាទគាត់ក្រោកឈរនិយាយតែម្នាក់ឯងធ្វើឲ្យគេសម្លាប់គាត់បានបើមិនបើយើងក្នុងជាគណនីយើងជាប្រជាប្រដ្ឋខ្មែរទាំងអស់យើងក្រោកឈរទាំងអស់គ្នាបាទសូមអរគុណលោកនេះតវ៉ាទាំងអស់គ្នាគឺយើងអាចរួចផុតពីរបបហ្នឹងហើយគឺយើងអាចឆ្លាក់លោកវណ្ណានឹងបានទេបាទលោកវណ្ណាអាចជម្រាបអស់លោកអ្នកស្ដាប់បានអស់លោកអ្នកដែលកំពុងទស្សនាបានថាលោកជានិស្សិតឬក៏ធ្វើអ្វីនៅក្នុងប្រទេសជប៉ុនបន្តិចចាប់ឥឡូវនេះខ្ញុំជាបុគ្គលក្រុមហ៊ុនបាទសូមការឲ្យក្រុមហ៊ុនអាគីសិនីធម្មពលមួយបាទបាទសូមអរគុណច្រើនលោកវណ្ណាមកពីជប៉ុនអញ្ចឹងសូមអញ្ជើញលោកបណ្ឌិតឡើងមកហើយបាទបាទតាមពិតដោយដែលយើងឃើញនៅពេលបដកម្មជាបន្តបន្ទាប់នៅឆ្នាំ2013បាទ
ក្រោយការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រហ្នឹងបាទគឺប្រជាប្រដ្ឋខ្មែរហ្នឹងគឺចាប់យកណាការប្រឆាំងដោយអហិង្សាបាទអញ្ចឹងហើយក៏មានការបក្រាបហ្នឹងទៅហើយជាធម្មតាទេតែកាលណាមានការបក្រាបគឺប្រជាប្រដ្ឋយើងគឺមានការភ័យខ្លាចហើយធម្មតាទេខ្ញុំមិនជឿថាប្រជាប្រដ្ឋយើងបាក់ស្បាទេក៏ប៉ុន្តែប្រជាប្រដ្ឋយើងជ្រើសរើសយកក៏ដែរមកជួបអហិង្សាបាទហើយគឺដូចជាច្រើនគ្នាណាបាទគេនិយាយអំពីថាចាំតែពេលបោះឆ្នោតបាទចេះហើយក៏ឃើញអញ្ចឹងមែនបាទសូម្បីតែមានការភ័យខ្លាចមានការគម្រាមកំហែងមុនពេលបោះឆ្នោតក៏ដោយប្រជាប្រដ្ឋនឹងបោះចូលរួមបោះឆ្នោតច្រើនណាជាពិសេសបោះឆ្នោតឃុំសង្កាត់ចុងក្រោយនេះណាអត្រាចូលរួមបោះឆ្នោតដល់ 90% បាទចេះបាទដូច្នេះគេក៏ប្រាប្រាស់គេហៅថាមជ្ឈបាយប្រជាធិបតេយ្យទៅវិញដើម្បីណាសម្ដែងមតិរបស់គេហើយក៏គេបោះចោលឃើញថាមានការប្រឆាំងនឹងរាជរដ្ឋាភិបាលក៏ច្រើនដែរតាមរយៈបោះចោលបាទការបោះចោលរបស់គេគ្រប់គ្រងណាគណៈបកនៅដែលសង្គ្រោះជាដែលគណៈបកប្រឆាំងបាទលោកបណ្ឌិតនៅពេលដែលការបោះឆ្នោតហ្នឹងមានការគ្រប់គ្រងអញ្ចឹងប៉ុន្តែតើបោះឆ្នោតយ៉ាងម៉េចទៅនៅពេលឆ្នាំ2018ដូចថាបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅពេលដែលគណៈបកដូចថាសង្គ្រោះជាតិដែលជាគណៈបកមួយអាចមានកម្លាំងប្រកួតប្រជែងជាមួយគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ចឹងបានត្រូវរំលាយអញ្ចឹងទៅហើយតើលោកមានការជឿជាក់យ៉ាងណាអំពីប៉ុណ្ណឹងហើយតើប្រជាពលរដ្ឋអាចមានការជឿជាក់មកពីដែលរដ្ឋថៃបាលមានដឹកនាំកណ្ដាលគណៈបកកណ្ដាលអំណាចបាទមិនតែដែលឬក៏ឈប់ទទួលយកបាទនៅដែលមជ្ឈបាយបាទប្រជាធិបតេយ្យបាទដើម្បីដែលទទួលបានអំណាចពីប្រជាប្រដ្ឋគឺការបោះឆ្នោតនឹងឯងបាទហើយមិនទុកចិត្តថាណាប្រជាប្រដ្ឋដែលភាកច្រើននឹងនៅតែគ្រប់គ្រងទេតាមកម្លាំងដែលឃើញណាពីលើក2013និង2017នេះបាទម្ល៉េះហើយក៏ដូចជាមានចាត់វិធានការដើម្បីដែលទោះឲ្យយ៉ាងដែរគណៈបកប្រឆាំងហ្នឹងគឺអាចខ្ចោះខ្សោយទៅហើយនឹងដែរប្រជាបរតឲ្យយ៉ាងដែរស្ងប់ស្ងៀមហើយក៏ឲ្យកែប្រែគំនិតទៅគ្រប់គ្រងរដ្ឋអភិបាលវិញឬក៏គណៈបកកណ្ដាលអំណាចសព្វថ្ងៃគឺគណៈបកប្រជាជននឹងឯងបាទដូចជាឃើញថាវិធានការដូចជាឆ្នាំនេះជាអាចហ្នឹងគឺទី1គឺដែរកែវិសោធនកម្មច្បាប់ដើម្បីដែលកាត់ក្បាលដែលគណៈបកដែលប្រឆាំងនឹងឯងបាទហើយគឺដែលក្រោយមកក៏ចាត់ជាការរំលាយតទៅទៀតទៅបាទលោកនិតឡើងមកឲ្យសុំស្លេះលោកនិតបន្តិចសុំទទួលសំណួរមួយពីពោស័តគឺលោកទួនបាទដែលចូលរួមតាមទូរស័ព្ទលោកទួនសុំជំរាបសួរយើងមិនសូវមានពេលច្រើនចឹងសុំចេញសំណួររបស់លោកតែម្ដងលោកនិតខ្ញុំចង់សួរទេដែលទោះវត្តឆ្នាំ75វិញអ្នកខ្លាំងនិងអ្នកខ្សោយហើយអ្នកខ្លាំងហ្នឹងវាគំដែលអំណាចខាងណាដែលគ្រប់គ្រងហើយអ្នកខ្សោយហ្នឹងមហាអំណាចខាងណាដែលគ្រប់គ្រងហើយចុងបញ្ចប់ហ្មងដែលខ្មែរស្លាប់3លានអ្នកហ្នឹងតើវាទទួលអធិពលពីខាងណាមកបានជាខ្មែរស្លាប់អស់3លានអ្នកជាងហ្នឹងហើយរហូតដល់មកនេះទៅបើខ្មែរវាមាន17 17ភាសានិង18បែងចែកគ្នាណាហ្នឹងហើយហើយដល់បច្ចុប្បន្ននេះវាតាមខ្ញុំមើលទៅខ្មែរវាចូលបែងចែកគ្នាទៀតហើយបាទសូមអរគុណច្រើនលោកទួនបាទលោកបណ្ឌិតឡើងមកហើយយើងនៅមានពេលប្រហែលជា2ទៅ3នាទីចឹងសូមលោកមានប្រសាសន៍សង្ខេបខ្ញុំណាខ្ញុំបានធ្វើការសិក្សាស្រាវជ្រាវណាទាំងក្រៅប្រទេសផងនៅក្នុងប្រទេសផងបាទហើយចិត្តស៊ើបមើលសំកេតទៅហ្នឹងបាទខ្ញុំសន្និដ្ឋានថាប្រទេសដែល3លានអ្នកណាជាអ្នករងគ្រោះបាទពីលទ្ធិកុម្មុយនីសហើយនឹងផលប្រយោជន៍របស់ប្រទេសកុម្មុយនីសគឺប្រទេសវៀតណាមកុម្មុយនីសហើយនឹងប្រទេសចិនកុម្មុយនីសបាទ
បើអត់មានប្រទេសទាំងពីរនឹងធ្វើអន្តរាគមន៍បាទធ្វើសកម្មភាពនៅប្រទេសកម្ពុជានេះទេបាទហើយអត់មានការប្រាស្រ័យលទ្ធិកុម្មុយនីសមកត្រួតត្រាប្រទេសកម្ពុជាទេបាទនឹងគឺប្រហែលជាប្រទេសកម្ពុជាឬក៏ប្រជាជនខ្មែរមិនរងគ្រោះបែបហ្នឹងទេបាទបើសិនជាលុនដល់ឈ្នះទៅវិញតើមានរបបប្រជាពុះសាសទេបាទអាមេរិកកាំងឈ្នះទៅវិញនៅពេលដែលជាឆ្នាំទសវត្សរ៍70ហ្នឹងបាទតើវាមានរបបប្រជាពុះសាសទេគេខ្ញុំមិនជឿទេបាទចា៎លោករបបកុំនេះគេកំទេចទាំងអស់កំទេចមុនវោសាសនាដល់កំទេចសាសនាអស់សិលធម៌ហើយដល់អស់សិលធម៌ហើយគឺនឹងហើយអំពើហិង្សាបាទចេះបាទលោកបណ្ឌិតសូមអរគុណការសង្ខេបរបស់លោកបណ្ឌិតជាចុងក្រោយតើលោកបណ្ឌិតមើលឃើញថាតើវិផលវិបាកយ៉ាងណាហើយដំណោះស្រាយយ៉ាងណាអាចនឹងធ្វើឲ្យខ្មែរយើងមានឯកភាពជាតិឡើងវិញសូមសង្ខេបមួយនាទីបាទយើងមានមូលដ្ឋានមានក្របខណ្ឌហើយបាទយើងចាក់ចែងពីមូលដ្ឋាននឹងឥឡូវនេះហើយនឹងក៏ដែរក្របខណ្ឌនឹងគឺក៏ដែរយើងត្រូវតែត្រឡប់មករកក៏ដែរកន្លងប្រជាធិបតេយ្យវិញឥឡូវយើងចាក់ចេញពីកន្លងនឹងបាទឥឡូវមកកន្លងប្រជាធិបតេយ្យវិញដូចដែលមានកំណត់នៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាដែលយើងមូលមកគ្នាបាទជាឆន្ទៈរបស់ប្រជាជាតិទាំងមូលបាទនៅឆ្នាំ1993បាទដែលលេចចេញមានវិការបោះឆ្នោតដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិគឺអង្គអ៊ុនតាក់នឹងឯងបាទដូច្នេះយើងវិលត្រឡប់មកនឹងវិញបាទហើយអត់ដែរហើយធ្វើឲ្យស្ថាប័នប្រជាធិបតេយ្យនឹងវាមានដំណើរការបានត្រឹមត្រូវល្អទៅបាទហើយក៏អត់ដែរស្ដាប់បាទដែរឆន្ទៈបាទធ្វើឲ្យតាមឆន្ទៈម្ចាស់អំណាចគឺប្រជាពលរដ្ឋណាបើថាមានការបោះចោលគឺឲ្យបោះចោលសេរីយុទ្ធធរទៅហើយបណ្ដាចាញ់ក៏ចាញ់ទៅអ្នកណាឈ្នះក៏ឈ្នះទៅបាទបាទហើយកុំបានដែរនៅក្រាញអំណាចបាទហើយនឹងក៏ដែរដែលលូបអំណាចថែមទៅទៀតបាទលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកសុមេតអរគុណទីភ្នាក់ងារព័ត៌មាន Associated Press បានរាយការណ៍ពីទីក្រុងបាងកកមកថាលោកសូរិនភិតសុវណ្ណអតីតអគ្គលេខាធិការសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឬសមាគមអាស៊ានបានទទួលមរណភាពនៅថ្ងៃប្រហ័ននេះដោយសារជំងឺកាំងបេះដូងលោកសូរិនភិតសុវណ្ណមានអាយុ68ឆ្នាំមកពីគណៈបកប្រជាធិបតេយ្យប្រទេសថៃបានស្លាប់នៅក្នុងមន្ទីរពេទ្យមួយកន្លែងក្នុងទីក្រុងបាងកកលោកត្រូវគេស្គាល់ថាជាអតីតរដ្ឋមន្ត្រីក្រសួងការបរទេសថៃផងដែរក្នុងទសវត្សរ៍ឆ្នាំ1990ហើយគេឈ្មោះលោកត្រូវលេបលបាញនៅពេលលោកបានក្លាយទៅជាអគ្គលេខាធិការសមាគមអាស៊ានចាប់តាំងពីឆ្នាំ2008ដល់ឆ្នាំ2012បើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសថៃបាននិយាយថាលោកសុរិនបានផ្ដល់ផលប្រយោជន៍យ៉ាងធំធេងដល់សមាគមអាស៊ានក៏ដូចជាការលើកកម្ពស់សមាគមអាស៊ានលើឆាកអន្តរជាតិហើយនឹងការទទួលស្គាល់ពីពិភពលោកចំពោះចំណេះដឹងបុគ្គលិកលក្ខណៈហើយនឹងបទពិសោធន៍របស់លោកកាលពីពីសប្តាហ៍មុននេះលោកសូរិនភិតសុវណ្ណបានផ្ដល់សន្ទរកថាមួយក្នុងសន្និសីទអាស៊ានដើម្បីរំលឹកខួបឆ្នាំទី50នៃសមាគមនេះកាលពីថ្ងៃពុធពួកសមាជិកសភានៃប្រទេសអង់គ្លេសមានប្រតិកម្មខឹងសម្បារនឹងប្រធានាធិបតីដូណាល់ត្រាំដែលបានទ្វីតជាថ្មីនៅវីដេអូប្រឆាំងនឹងពួកអ្នកកាន់សាសនាអ៊ីស្លាមដែលបានត្រូវផ្សាយដំបូងដោយមានដឹកនាំអង់គ្លេសនិយមនយោបាយស្ដាំបំផុតម្នាក់ដែលបានត្រូវកាត់ទោសពីការថ្លែងសន្ទរកថាបង្ហាញសម្អប់ពួកអ្នកតាក់តែងច្បាប់អង់គ្លេសមួយចំនួនបានអំពាវនាវដល់លោកស្រីនាយករដ្ឋមន្ត្រី Theresa May ឲ្យលុបចោលទស្សនកិច្ចធ្វើការងារមួយដោយប្រធានាធិបតីត្រាំដែលមានកំណត់នឹងធ្វើនៅឆ្នាំក្រោយលោក David Lammy សមាជិកសភាអង់គ្លេសខាងគណៈបកការងារបានមានប្រសាសន៍ថាគាត់មិនមែនជាសម្ព័ន្ធមិត្តឬជាមិត្តភក្តិយើងទេ
ដោយលោកបានថ្លែងបន្ថែមថាប្រធានាធិបតីសហរដ្ឋអាមេរិករូបនេះមិនត្រូវស្វាគមន៍ក្នុងប្រទេសអង់គ្លេសឡើយលោកសាឌីខាន់អភិបាលក្រុងឡូនដ្របានមានប្រសាសន៍ថាមានការច្បាស់លាស់ខ្លាំងឡើងខ្លាំងឡើងថាត្រឹមមិនគួរត្រូវស្វាគមន៍ទេហើយថាមនុស្សច្រើនអ្នកនៅក្នុងប្រទេសអង់គ្លេសនឹងឃើញសកម្មភាព Twitter របស់គាត់ជាការក្បត់ទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសអង់គ្លេសលោកខាន់បានមានប្រសាសន៍នៅថ្ងៃពុធនេះថានាយករដ្ឋមន្ត្រីនៃប្រទេសយើងគួរប្រើប្រាស់ឥទ្ធិពលដែលលោកស្រីនិងរដ្ឋាភិបាលលោកស្រីអះអាងថាមានជាមួយប្រធានាធិបតីត្រឹមនិងរដ្ឋបាលគាត់ដោយសុំឲ្យគាត់លុបចោល tweet ទាំងនេះនិងសុំអភ័យទោសដល់ប្រជារាស្ត្រអង់គ្លេសផងដែរសម្ដេចប៉ា Francisបានយាងទៅដល់ប្រទេសបង់ក្លាដេសនៅក្រៅព្រះអង្គបានបំពេញបរិយាទស្សនកិច្ច4ថ្ងៃនៅក្នុងប្រទេសភូមានៅជិតខាងដែលជាបរិយាទមណាមួយត្រូវកាត់សម្គាល់ដោយការប្រកែករបស់ព្រះអង្គមិនព្រមដោះស្រាយជាសាធារណៈវិបត្តិជនភៀសខ្លួនរោហិញ្ញាកាន់សាសនាអ៊ីស្លាមសម្ដេចប៉ាបានយាងចាក់ចែងពីប្រទេសភូមានៅថ្ងៃប្រហែលនេះនៅក្រៅព្រះអង្គបានប្រពៃពិធីសូត្រធម៌ចុងក្រោយមួយសម្រាប់ពួកអ្នកកាន់សាសនាគ្រីស្ទនិកាយកាតូលិកវ័យក្មេងនៅក្នុងទីក្រុងរ៉ែងហ្គូនដែលជាទីក្រុងធំបំផុតរបស់ប្រទេសភូមានិងជាអតីតរដ្ឋធានីនៃប្រទេសនេះផងដែរកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញតាមរយៈគេហទំព័រ khmae.voanews.com